ហើយព្រះវិញ្ញាណបរិសុទ្ធបានសម្ដែងគាត់ដឹងថាគាត់នឹងមិនត្រូវសពឡើយនោះត្រង់តែគាត់បានពេញព្រះគ្រីស្ទនៃព្រះអង្គចា៎ហើយនៅក្នុងខ27គាត់ក៏បានចូលមកក្នុងព្រះវិហារគឺដោយព្រះវិញ្ញាណរួចមេដាបេតាក៏បាននាំព្រះយេស៊ូវដែលជាព្រះអរនេះចូលមកដើម្បីគឺធ្វើតាមទម្លាប់ព្រះវិន័យដល់ត្រង់រួចគេក៏ទទួលមកបីហើយសរសើរត្រង់ដល់ពាក្យថាអើព្រះអង្គម្ចាស់អើយសូមបានឲ្យបានបម្រើទ្រង់ទៅដល់សេចក្តីសុខសាន្តតាមផ្លូវរបស់ទ្រង់ផងទៅចុះនេះឯនៅក្នុងខ30វិញគាត់ក៏និយាយទៀតថាដូចផ្ទៃរបស់ផងគាត់បានដល់ឃើញសេចក្តីសង្គ្រោះរបស់ផងព្រះអង្គដែលទ្រង់បានរៀបចំសម្រាប់គាត់នៅមុខបណ្ដាជនទាំងឡាយជាពន្លឺសម្រាប់បំភ្លឺដល់សាដតីហើយជាស្រីល្អរបស់អ៊ីស្រាអែលជារៀងត្រង់ចំណែកខ31វិញបាននិយាយថាឬអាយុ40និងមេដាទ្រង់ក៏អស្ចារ្យពីរកស្ដីតែបំណងនៃគេថាពីទ្រង់ព្រះខ34វិញក៏បាននិយាយថាព្រះអាជីមានក៏ឲ្យពររួចប្រាប់ដល់នារីជាមេដាទ្រង់ថាមើលបងតូចនឹងបានតាំងឡើងដើម្បីឲ្យរាជសារអ៊ីស្រាអែលជាច្រើនបានដួលហើយក៏ងើបឡើងវិញសម្រាប់ជាទីសម្គាល់ដល់អស់អ្នកដែលប្រដីទៅទាំងផង